យើស្រាអញ្ចឹងមិនចង់ផឹកហើយចង់ផឹកស្រាពីនេះមែនតើកម្មករនឹងស្បងប្អូនម៉ែឲ្យដូនតាឯងមែនបើបារម្ភម៉ែហើយហើយស្គាល់ក្តាក់ដប់ស្គាល់ក្តាក់20អត់ស្គាល់មានអេក្រិចអត់មិនមកឲ្យធ្វើលីលើលីលើអញ្ចឹងហ៎អាលុយមានអត់ចេះចាយឯងបើញ៉ាត់ស្រួលអត់ស្ដាប់ថប់ចេញពីផ្ទះអញប្រយ័ត្នអញ50សុកអូក្បាយឯងទៅលើឡានខូចតាមផ្លូវឥឡូវគិតមិនជីញ៉ាំឈឺនៅប៉ែទៀតអូយនៅម្ដុំនេះមានម៉ូតូដប់អត់ហ្នឹងអូនៅម៉ូតូបងបងឈប់ឈប់បងឈប់ឈប់មានការអីចាយបានមកខាត់ខ្ញុំខ្ញុំមិនញ៉ាប់ទៅធ្វើការផងបងម៉ូតូដប់មែនខ្ញុំមិនម៉ូតូដប់ទេបងអញជឿជឿខ្ញុំទៅប៉ែតបានអត់ឡានខ្ញុំខូចតាមផ្លូវហើយណាមួយម៉ែខ្ញុំក៏ឈឺនៅប៉ែតទៀតបងអញជឿជឿខ្ញុំទៅប៉ែតតិចមកណាបងណាមកអត់អីមកអ្នកនាងឡើងមកចឹងចាបងចាអរគុណចាយអូនអរគុណណាស់ដែលបានជួយបងម្ដងទីប៉ែតណាអូនសគុណតិចតួចណាអូនមិនបាច់គុណស្រ័យអីទេចាយយើងសិតតែជាខ្មែរដូចគ្នាណែអូនណានេះជាទឹកចិត្តរបស់បងអត់អីទេចាយអត់អីទេចាយប្រញាប់ចូលទៅក្នុងមឺមិនអាយរបស់ចាយអឡងចាអូនធ្វើការនៅក្រុមហ៊ុនណាដែរអូខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុន IMP អូក្រុមហ៊ុនជាមួយគ្នាតាបាទចាយអឡងចាសុំលេខទូរស័ព្ទមួយមកទុកតំណែងតំណងទៅបាទបាទចាយចាអឺ096 83 73 53 8អរគុណណាអូនអរគុណច្រើនហើយបាទចាស់បាទបាទចាស់ខ្ញុំទៅទៅចាស់ចាគម្រោងសាងសង់នេះកណាធ្វើរួចយើងនឹងបាយជាអ្នកមានប៉ុន្តែដូចមិនទុកចិត្តកូនចៅទេបើសិនជាបែកការដល់ប្រកែធំបែកចុកគុកវិធានទៀតទៅពួកវិសិនឡូអាមានបាត់ហើយរៀបចំខ្លួនហើយហ្នឹងហើយពេលឯងនាំចូលគឺឯងជួយក្នុងឃ្លាំងយល់អត់ហើយបញ្ជីប្រមាណគឺឯងបដូរទៅខាងខាងចាស់ទាំងអស់នេះអូខេបាយចឹងណ៎ឯងធ្វើអីអត់យ៉ាប់យ៉ាងតិចណាព្រោះអីមួយយ៉ាក់ហ្នឹងដូចជានឹងការសងសាយច្រើនណាបាទឯងទៅការអត់យ៉ាប់យ៉ាងតិចជំរាបសួរលោកប្រធានបាទចឹងឯងមានការតិចបាទហើយមានការគេគួរចុះទៅមកបាទមុនហ្នឹងខ្ញុំបានទៅរកលោកប្រធាននៅឯអอฟហ្វិសតែអត់ឃើញលោកប្រធាននៅអอฟហ្វិសបានជាខ្ញុំមករកលោកប្រធាននៅហើយកាហ្វេចាអូហើយអាពុកឯងមករកបងមានការគេអឺខ្ញុំមានរឿងត្រូវជម្រាបលោកប្រធានអឺមានអីនិយាយមកអឺនិយាយទៅតាមបទពិសោធន៍ខ្ញុំជាមេជាងខ្ញុំបានសង្កេតឃើញថាការចាក់គ្រឹះឲ្យគេរបស់យើងហើយនឹងការសាងសង់សម្ភារៈដែលនាំចូលដូចជាគ្មានស្តង់ដារសោះលោកប្រធានអូมันជាបញ្ហាទេអូកន្លែងទៅធ្វើការងារកន្លែងទៅក៏ហឺនោះឯងមិនខ្វល់ខ្វាយមិនបានឲ្យខ្ញុំខ្វល់ខ្វាយខ្ញុំជាអ្នកមេជាងនៅទីនោះខ្ញុំត្រូវគ្រប់គ្រងកម្មករដែលធ្វើនៅទីនោះទាំងអស់ប្រសិនបើមានការបាក់ដួលរលំអ្វីកើតឡើងមានអ្នកណាទទួលខុសត្រូវក្រៅពីខ្ញុំចឹងហើយខ្ញុំត្រូវបោះខ្វាយរឿងហ្នឹងបញ្ហាហ្នឹងខ្លួនឯងខ្ញុំខ្វាយខ្វាយច្រើនពេកប្រាក់ខែពួកយើងបានប្រមាណបើខ្លួនឯងមិនគ្រប់កេងលុយក្រុមហ៊ុនខ្លះសប្បាយចាយឡើយចេះទៅណាដាក់បងចាំបងឲ្យ5000ទៅកុំមកណាហើយខែក្រោយបងឲ្យថែមថែមពួក
អីយើងតាចំណុចរបស់ខ្លួនតិចមកយើងទៅពេញខ្លួនប៉ុនចំណេះយើងនាំចូលមកយើងរបស់មិនសោះអស់គេទៅខ្វាយអីមិនមែនយើងទៀងនៅណាអត់តែពីកុំហ្នឹងទៅប៉ុនអូនិយាយអញ្ចឹងរឿងហ្នឹងលោកប្រធានក៏បានដឹងដែរហើយថេមិនដឹងបើឲ្យប៉ុនអញនាំចូលលោកប្រធានឯងធ្វើអញ្ចឹងមិនត្រូវទេខ្ញុំមិនទទួលលុយកខ្វក់របស់លោកប្រធានឯងលោកប្រធានឯងយកឲ្យវ៉ាន់ដែលគ្មានគុណភាពយកមកសាងសង់លោកប្រធានឯងឲ្យមានគិតដល់សុខសុវត្ថិភាពកម្មករដែលខំប្រឹងធ្វើការងារពួកគេមានគ្រួសារមានឪពុកម្ដាយចាស់ចាស់នៅផ្ទះសុផាតឯងខកទំនឋានៈមេជាងហើយឯងកុំមកណែនាំប្រដែមដល់អញណានិយាយស្រួយបួយអត់ស្ដាប់ស្អែកឈប់បទធការឬអត់ឯងមកឈប់ឯងខ្ញុំនឹងទៅជួបមេធំដើម្បីឲ្យចាត់ចែងរឿងនេះទៅឯងស្មានឯងមុខឯងបានជួបតកែធំឯងអង្គីអានេះសួរសួរមិនស្ដាប់អស់លុយចាយសិនអានេះអូសួស្ដីសុផាតសួស្ដីចាយជួយគួយសិនចាអូអរគុណណាណាអឺសុផាតនិយាយអញ្ចឹងថ្ងៃមុនចាយអរគុណច្រើនណាស់ដែលជួយចាយទៅពេលតាន់ពេលឥឡូវមកចាយក៏រៀងគ្រាន់ដែរហើយថ្ងៃហ្នឹងមានការអីទាន់ហន់មែនបាននាំចាយមកញ៉ាំកាហ្វេរាល់ដងចាយណាត់សុផាតអត់ឃើញមកសោះមានរឿងអីមែនណាការពិតខ្ញុំណាត់ចាយមកហ្នឹងពិតជាមានគោលបំណងមែនព្រោះអីខ្ញុំឮចាយថ្ងៃមុនចាយធ្វើការនៅក្នុងក្រុមហ៊ុន IMP អញ្ចឹងហើយខ្ញុំចង់សួរចាយថាចាយធ្វើនៅក្នុងក្រុមហ៊ុនហ្នឹងផ្នែកអីដែរអូចាយផ្នែកធម្មតាធម្មតាហ្នឹងអូនខ្ញុំធ្វើផ្នែកសាងសង់ប៉ុន្តែនៅផ្នែករបស់ខ្ញុំមានបញ្ហាបន្តិចបន្តួចហើយខ្ញុំបានយកបញ្ហាហ្នឹងទៅជម្រាបបងសុធាដែលជាប្រធានខ្ញុំបានជម្រាបគាត់ហើយខ្ញុំដឹងថាគាត់បានកັບកេងលុយរបស់ក្រុមហ៊ុនគាត់បាននាំចូលសម្ភារៈដែលមិនល្អហើយគាត់ក៏បានបណ្ដេញខ្ញុំចេញព្រោះតែខ្ញុំដឹងរឿងរបស់គាត់ឥឡូវនេះខ្ញុំចង់ជួបតកែធំដើម្បីនិយាយរឿងនេះប្រាប់គាត់តែខ្ញុំមិនដឹងជិះត្រូវតាក់ទងតកែធំដោយរបៀបណាបើខ្ញុំស្គាល់គាត់ផងថាម៉េចបងសុធាហ៊ាននៅថ្នាក់នឹងផងឥឡូវមិនចេះរឿងហ្នឹងចាំចាយអ្នកចាត់ការអូនអូនទៅក្រុមហ៊ុនទៅណាបាត់ចាយចឹងរឿងហ្នឹងខ្ញុំពឹងលើចាយចាយចាយខ្ញុំប្រញាប់ដែរចឹងខ្ញុំធ្វើចាយចាំចាយអ្នកចាត់ការបាត់ចាយរឿងនេះຕົកមិនបានទេត្រូវតែជឿពីគេអ្ហ៎អាយមកថ្អីទៀតអញដឹងថាឯងណាស្ដាយលុយហើយចាំបានលុយបានឯងមកវិញមែនបើឯងនិយាយស្រួលស្រួលទៅអាលុយកាស់បោះមិនកណ្ដាញ់ទៅអូនខ្ញុំមកនេះមិនមែនចង់បានលុយដល់កហ្វក់របស់លោកឯងទេខ្ញុំមកថ្ងៃនេះគឺដើម្បីបោះអក្រាតធាតពិតរបស់លោកឯងអើយបោះអក្រាតអីត្រឹកឯងអញដឹងហើយថ្ងៃមុនណាមកពីឯងអស់ឯងតិចពេកទៅបែរចេញចុះទៅអញ្ចឹងណាស្ដាប់បងក្នុងការនេះ ATM នេះមាន10000ដុល្លារសម្រាប់បတ်មាត់ណែណាយកទៅដកលុយចាយហើយទៅឲ្យឆ្ងាយពីបងទៅខ្ញុំមិនយកលុយកខ្វក់របស់លោកឯងខ្ញុំកោតណាស់ដើម្បីលុយលោកឯងហ៊ានធ្វើបែបហ្នឹងលោកឯងហ៊ាននាំសម្ភារៈដែលគ្មានគុណភាពមកសាងសង់លោកឯងសាកយកអារម្មណ៍កម្មករមកដាក់លើខ្លួនឯងសាកមើលចោះប៉ះសិនណាបើមានបញ្ហាអ្វីដួលរលំតើលោកគិតយ៉ាងម៉េចកម្មកគេនៅមានឪពុកម្ដាយចាស់ចាស់ដែលនៅផ្ទះដែលគេត្រូវចិញ្ចឹមទៀតបើលោកឯងធ្វើបែបហ្នឹងបើមានបញ្ហាអ្វីទៅតើលោកឯងអ្នកចេញស
ងខូចខាតឲ្យគេមែនយើស្រាអញ្ចឹងមិនចង់ផឹកហើយចង់ផឹកស្រាប់ពីនេះមែនតើកម្មករនឹងបងប្អូនម៉ែឲ្យដូនតាអីមែនបានបារម្ភម៉ែហើយហើយស្គាល់ក្តាក់ដំស្គាល់ក្តាក់20អត់ស្គាល់វាមានអេក្រិចអត់មិនមកឲ្យធ្វើលីលើលីលើអញ្ចឹងហ៎អាលុយមានអត់ចេះចាយបើញ៉ាត់ស្រួលអត់ស្ដាប់ថប់ចេញពីផ្ទះអញបញ្ញត្តិអញហាសិនសុកអូក្បាយអញទៅលើជាមានអំណាចដល់ហើយណោះបាទតកែស្អីហើយមានរឿងអីបានចង់អូក្បាលចេញតក្រាមបាទតកែស្អីគ្មានរឿងអីធំដុំអីអាកម្មករនេះវាធ្វើឲ្យខូចខាតសម្ភារៈរបស់ក្រុមហ៊ុនហើយវាអត់ទួយខុសត្រូវទេអញ្ចឹងហើយបានខ្ញុំចង់ដេញក្បាលវាចេញហ្នឹងតកែបាទហើយនិយាយអញ្ចឹងលោកតកែស្អីជិះមកដល់សុកខ្មែរពីពេលណាខែងថាលោកតកែស្អីត្រូវវិនិយោគដល់សុកក្រៅហើយមើលខែទៅមកវិញទេម្ដាយខ្ញុំឈឺធ្ងន់អញ្ចឹងហើយខ្ញុំត្រូវមកទីនេះដើម្បីមើលថែរក្សាម្ដាយខ្ញុំហើយនៅក្នុងក្រុមហ៊ុននេះបើសិនជាបងសុធាឯងចង់មិនដេញឬក៏បញ្ឈប់អ្នកណាគេគឺត្រូវមានការអនុញ្ញាតពីខ្ញុំចឹងមិនមែនសម្រាប់លើបងសុធាឯងទៀតទេហើយមិញខ្ញុំឮដំណឹងថាបងសុធានាំសម្ភារៈដែលគ្មានគុណភាពមកសាងសង់ក្នុងក្រុមហ៊ុនយើងតាមវិបត្តិអត់បងសុធាបាទតកែស្រីព្រោះនេះមិនប៉ិតទេតកែស្រីគុំជឿពាក្យចចាមរាមមកបង្ខូចគេឈ្មោះខ្ញុំខ្ញុំនៅជាមួយក្រុមហ៊ុនជាមួយតកែស្រីជាច្រើនឆ្នាំហើយអញ្ចឹងតកែស្រីគួរតែជឿជាក់លើខ្ញុំហើយក្រុមហ៊ុនដែលតកែបានបង្កខ្ញុំគឺខ្ញុំបានរៀបចំដែលល្អណាស់ជឿលោកឯងហើយនេះនេះនេះស្អីគេខ្ញុំខំជឿជាក់លើលោកឯងបង្កក្រុមហ៊ុនឲ្យលោកឯងគ្រប់គ្រងទាំងអស់ហើយលោកឯងមកធ្វើអញ្ចឹងអាតកែស្អីបានអេកសាមមកពីណាលោកឯងស្មានតែខ្ញុំល្ងងមិនដឹងអីមែនអូយតកែស្អីខ្ញុំចូលជិះខំដងហើយសុំតកែស្អីយកយើដែលខ្ញុំខំបង្រកការរកគំហ៊ុននេះចាច់ឆ្នាំសុំតកែស្អីលើកដៃទោសខ្ញុំម្ដងចុះតាហើយខ្ញុំយកយល់ថាលោកឯងជួយបំរើការងារក្រុមហ៊ុនខ្ញុំប្រចាំឆ្នាំដែរតែការងារទាំងអស់គឺខ្ញុំត្រូវប្រជុំលោកឯងហើយលោកឯងត្រូវតែសុំទោសសុផាតឲ្យខ្ញុំហ្នឹងសុំទោសវាមិនបានចិត្តដែរខាត់បើលោកឯងមិនសុំទោសគាត់ទេខ្ញុំនឹងហៅប៉ូលីសមកចាប់លោកឯងភ្លាមសុផាតឲ្យខ្ញុំសុំទោសផងណាហើយខ្ញុំក៏អរគុណតកែស្រីដែរដែលមិនយកទោសទៅខ្ញុំតកែស្រីខ្ញុំខ្លាចខ្ញុំគ្មានសមត្ថភាពធ្វើឲ្យតកែស្រីខកចិត្តកំរោមានមនុស្សដែលល្អដូចសុផាតណាស់ហើយការងារក្រុមហ៊ុននេះបើគ្មាននរណាគេស័ក្តិសមនឹងធ្វើដូចសុផាតឯងដែរសុផាតឯងគឺជាមនុស្សល្អដែលគិតគូរដល់ក្រុមហ៊ុនហើយនឹងសុខភាពកម្មករដែលធ្វើសាងសង់ក្នុងក្រុមហ៊ុនយើងហើយក៏ជាគំរូល្អសម្រាប់បាទខ្ញុំអរគុណតកែស្រីណាស់